អញ្ចឹងយើងគូបន្ទាត់ត្រង់មួយបងប្អូនបាទអញ្ចឹងយើងចេញចូលធីវបាទយើងចូលធីវណា5លេខបងប្អូនបាទអញ្ចឹងយើងគិះរឹមនេះឲ្យស្មើគ្នាណាបាទបាទអញ្ចឹងយើងចុះចុងមក7លេខបាទអញ្ចឹងកន្លែងនេះយើងចុះ6បាទយើងចេញហ្នឹង7លេខបាទអាហ្នឹងយើងរកកំពង់កណាបាទបន្ទាប់មកយើងចែកស្មា45បងប្អូនបាទស្មា45ចែកជា2បងប្អូនបាច់ចែកជា2បាន22កន្លះបូកនឹង1បាន23កន្លះណាបាទបន្ទាប់មកពីចំណុចកន្លែងនេះបាទចុះមក3លេខ4លេខបាទចុះមក4លេខបាទអញ្ចឹងយើងគូសចឹងមកចុះមួយលេខចឹងណាបាទបន្ទាប់មករកជំរឿក្លៀកបងប្អូនខ្លះគាត់សួរខ្ញុំថាក្លៀកហ្នឹងយើងបានយ៉ាងម៉េចបានចុះកំពង់ក្លៀកអញ្ចឹងឥឡូវបងប្អូនបាទក្បួនរបស់ខ្ញុំគឺខ្ញុំចុះបាទ8ខ្ញុំយក16 9ខ្ញុំយក17 100ខ្ញុំយក18បាទអញ្ចឹង102អញ្ចឹងខ្ញុំយក18បាទបងប្អូនទ្រូងបាន102អញ្ចឹងយើងចែកជា4បាទចែកជា4បូកនឹង3បងប្អូនបាទចែកនឹង4បូកនឹង3បាទបាន28កន្លះណាបាទបាន28កន្លះអញ្ចឹងយើងគូសមកហើយយើងចូលពីកន្លែងនេះ9លេខបាទអញ្ចឹងយើងគូសប្រសពជាប់ជាមួយនឹងស្មាមកបាទអញ្ចឹងយើងគូសវិលមកបាទបាទបងប្អូនឡើង8 9អញ្ចឹងទៅណាស្រាប់តែបងទេបាទតែខ្ញុំគូសស្មានបាទអញ្ចឹងយើងរកសម្រងអាវបាទសម្រងអាវ69បងប្អូនបាទអញ្ចឹងយើងចុះមកបាទនេះត្រឹម69បាទនេះត្រឹមកែងកន្លែងនេះមិនមែនដល់លើនេះទេបាទនៅកន្លែងនេះណាបាទ69បាទអញ្ចឹងយើងគូសជាមួយបាទហើយយើងចុះមួយលេខដែរបាទហើយយើងគូសប្រឆាកឡើងមកលើណាបាទអាវ102បងប្អូនបាទជើងអាវ102ចែកជា4បាទបូកនឹង3ដដែលបងប្អូនបាទ28កន្លះណាបាទ28កន្លះបាទកន្លែងរៀងអាវយើងចុះ11លេខបាទហើយរៀងអាវហ្នឹង94បងប្អូនបាទ94ចែកជាចែកនឹង4បាទបូកនឹង3ដដែលបងប្អូនបាទបាន26កន្លះណា26កន្លះបាទសាច់នេះទន់លាស់ស្អាតដល់បងប្អូនបាទបាទអញ្ចឹងផ្ទាំងមុខយើងមានតែប៉ុណ្្នឹងទេរួចហើយបងប្អូនបាទបាទលេខ106បាទអញ្ចឹងយើងកាត់ទាំងអស់គ្នាបាទអញ្ចឹងយើងកាត់វិលអញ្ចឹងមកណាបងប្អូនបាទបាទអញ្ចឹងបងប្អូនរៀនកុំខាលបាទមើលតាមតាណាវាបាទបានចេះណាបងប្អូនបាទតែយ៉ាងយើងខាលតាមបន្តិចក៏វាហួសចំណុចពេលមួយដែរណាហ្នឹងហើយហើយពេលដែលបងប្អូនបានទទួលទៅគឺអត់បានច្បាស់ទេបងប្អូនបាទអញ្ចឹងមើលឲ្យចប់បាទមើលតាមតាណាដើមតងគេទៅណាបាទមានអត់ប្រយោជន៍ទេបងប្អូនបាទឲ្យតែបងប្អូនចេះណាខាប់បងប្អូនលុយខាប់ឲ្យតែបងប្អូនមានកម្លាំងធ្វើឲ្យគេអញ្ចឹងអានេះយើងកាត់ទុកធ្វើដៃណាបាទទុកធ្វើដៃទៅបងប្អូនបាទអញ្ចឹងយើងរកផ្ទាំងក្រោយណាអញ្ចឹងវិធីដែលយើងរកផ្ទាំងក្រោយគឺយើងធ្វើអញ្ចឹងអានេះធ្មេញឈើរាយគឺយើងកាត់បែបហ្នឹងណាកាលណាតែយើងអត់ចេះកាត់ក៏កណាត់ហ្នឹងក៏ខ្វះដែរបងប្អូនបាទធ្មេញឈើដុកស្រួលកាត់ទេតែបើធ្មេញឈើរាយត្រូវពិបាកតិចបាទនេះកណាត់ខ្ញុំយកខ្នាត2ម៉ែត្រទៅបងប្អូនបាទដើម្បីឲ្យងាយស្រួលបាទយកខ្នាត2ម៉ែត្រយកមកកាត់ស្រួលបាទអញ្ចឹងយើងត្រៀបចឹងមកបាទបន្ទាប់មកយើងហក់ពីកន្លែងនេះណាបងប្អូនបាទពីចុងកណ្ដាប់ផ្ទាំងមុខនេះបាទ6លេខបងប្អូនបាទអញ្ចឹងហក់6លេខបន្ទាប់មកយើងហក់កន្លែងនេះ6លេខដែរបងប្អូនបាទអញ្ចឹងយើងគូសប្រសពគ្នាមកណាបាទយើងគូសអញ្ចឹងមកបន្ទាប់មកស្មាអាវហ្នឹងគឺយើងចែកជា2ដដែលបាទ22កន្លះបូកនឹង1 23កន្លះណាបាទអញ្ចឹងយើងគូសមួយបន្ទាប់មកយើងគូសប្រឆាកកន្លែងនេះយើងចេញពីកន្លែងនេះមកមួយលេខបងប្អូនបាទអញ្ចឹងយើងគូសប្រឆាកអញ្ចឹងមកបាទបាទយើងគូសវិលអញ្ចឹងហ្នឹងហើយបាទអញ្ចឹងយើងរកកំពង់ក្លៀកនេះបានហើយអញ្ចឹងយើងរកស្មាបាទយើងរកស្មាក្រោយអញ្ចឹងយើងត្រូវវាស់ស្មាមុខនេះបាទប្រហែលលេខ17លេខអញ្ចឹងយើងយកមកចាក់បាទមកចាក់ប៉ុណ្្នឹងដែរអញ្ចឹងបងប្អូនវាស់ឃើញប្រហែលលេខគឺយកមកចាក់កន្លែងហ្នឹងប៉ុណ្្នឹងលេខណាបាទបន្ទាប់មកយើងចុះ4លេខបាទយើងចុះពីកន្លែងនេះ4លេខគូកាត់ទៅទឹងអញ្ចឹងមកបងប្អូនបាទឲ្យចេញកែងអញ្ចឹងមកអញ្ចឹងយើងបានកក្រោយហើយបងប្អូនបាទបានកក្រោយបានស្មាក្រោយណាហ្នឹងហើយអញ្ចឹងបងប្អូនមើលកុំអូសរំលងណាកុំអូសណាបាទកាលណាតអូសមើលអត់ទាន់ច្រឡំបងប្អូនបាទហ្នឹងហើយអញ្ចឹងយើងកាត់ទាំងអស់គ្នាបងប្អូនបាទពេលដែលខ្ញុំចាញ់ចែករំលែកនេះបងប្អូនបាទមានបងប្អូនខ្លះក៏ថាចេះថាចុះតែខ្ញុំមកខ្វល់ហើយបងប្អូនបាទដោយសារតែខ្ញុំបានចែករំលែកនេះធ្វើឲ្យបងប្អូនបាទ ចេះជាមួយនឹងខ្ញុំដែរបាទអញ្ចឹងខ្ញុំអត់ខ្វល់ទេសំខាន់បងប្អូនស្រឡាញ់ចូលចិត្តខ្ញុំច្រើនហ្នឹងហើយបាទបងប្អូនមើលវីដេអូរបស់ខ្ញុំបាទរៀនទៅគឺចេះហើយបងប្អូនបាទខ្ញុំអត់បានលាក់ទេខ្ញុំអត់បានលាក់អីមកចំណុចណាទាំងអស់បាទបើបងប្អូនចេះខ្លះខ្លះបងប្អូនដាក់ទៅគឺអាចធ្វើបានហើយបាទបាទបងប្អូនអញ្ចឹងយើងដោះកាត់ដៃណាបាទអញ្ចឹងកណាត់កាត់ដៃគឺយើងច្បាប់ចឹងណាបាទអានេះដោយសារតែនៅសល់ធំដែរយើងច្បាប់កើតបើអត់ទេយើងចូលខាងនោះធ្វើដៃហើយខ្ញុំកាត់ទុកមុនហ្នឹងបាទអញ្ចឹងបាទនេះជាពិសេសកន្លែងនេះណាបងប្អូនណាបាទប្រយ័ត្នអាខាងលើនេះមកខាងនេះអានោះនៅខាងក្នុងតូចដៃមួយចំហៀងហើយបងប្អូនបាទបាទអញ្ចឹងយើងមើលមកបាទកុំឲ្យផុតកណាត់ណាបងប្អូនបាទបាទនេះដូចចង់ផុតអញ្ចឹងយើងចុះវាឲ្យស្មើនឹងអាខ្លីនេះមកបាទអញ្ចឹងយើងគប់មួយបាទអញ្ចឹងយើងចុះ12លេខមកបងប្អូនបាទអញ្ចឹងអាវប្រុសខ្ញុំចុះ12លេខណាបាទបើបងប្អូនមានក្បួនស្អីផ្សេងបងប្អូនចុះតាមហ្នឹងទៅខ្ញុំអត់ដឹងទេណាប៉ុន្តែបើក្បួនខ្ញុំចុះចឹងងាយយល់បាទធ្វើទៅស្អាតបាទបងប្អូនត្រូវដឹងថាក្បួនខ្លះវាញ៉ៃញ៉ៃពិបាកចាំក៏ប៉ុន្តែក្បួនខ្លះស្រួលក៏ប៉ុន្តែកាត់ទៅចេញទៅស្អាតដូចគ្នាបាទអញ្ចឹងវាស់ចឹងណាបងប្អូនណាបាទវាស់តែអញ្ចឹងមកដៃអត់ចេះខុសទេបងប្អូនបាទមិនចាំទៅវាស់កំពង់ឃ្លៀអីណាអីណីទេវាស់តាមខ្ញុំមកបានណាងាយស្រួលធ្វើបានបងប្អូនបាទអញ្ចឹងក៏ដៃ6លេខបាទខ្ញុំឡើងពីកន្លែងចំណុចនេះ6លេខណាបាទនេះចំណុចកន្លុះទី2នេះបាទ6លេខអញ្ចឹងសម្រងដៃ61បងប្អូនបាទ61ខ្ញុំបូកនឹងមួយលេខទៀត62ណាបងប្អូនអាមិនបានខ្ញុំបូកមួយលេខដោយសារតែពេលដែលយើងបញ្ចូលកដៃនេះទៅនេះពេលដែលយើងបញ្ចូលទៅបាទគឺវាត្រូវសាច់ដៃនេះគឺអស់មួយលេខចូលទៅក្នុងដៃនេះហើយអញ្ចឹងបានយើងត្រូវថែមមួយលេខបើកាលណាយើងអត់ថែមមួយលេខទេដៃអាវយើងគឺអត់គ្រប់ចំនួន61ទេបងប្អូនបាទអញ្ចឹងយើងបានតែ60ទេបាទអញ្ចឹងយើងចែកបាទចែកកដៃ24បងប្អូនបាទ24ចែកជា2បាទបាន12 12បូកនឹង1បាន13បងប្អូនណាហ្នឹងហើយបាន13អញ្ចឹងកពួនដៃបងប្អូនឡើងពីកន្លែងនេះ16ឬមួយក៏15មកណាបាទអញ្ចឹងកពួនដៃហ្នឹង30ចែកជា2បាន15 15បូក1ដល់16ណាបាទកុំភ្លេចកណ្ដាលអត់បូកស្មើនឹងខុសណាកន្លែងនេះបាទ36 33ចែកនឹង2 15 16កន្លះបងប្អូនបាន16កន្លះបូកនឹង1បាន17កន្លះបងប្អូនបាទអញ្ចឹងយើងបានតម្រងនេះហើយអញ្ចឹងយើងវាស់បាទអូខេយើងខ្វៀលអញ្ចឹងមកបងប្អូននេះបាទយើងខ្វៀលលើកទី1អត់បានយើងខ្វៀលលើកទី2លើកទី2បានលើកទី3បងប្អូនលួចគាត់ទៅពាក់អាវលេងក៏កើតហ្នឹងណាបងប្អូនបាទជាងណាមិនដឹងជាងខ្ញុំប្រាប់បាទអញ្ចឹងកាត់ខ្វៀលអញ្ចឹងមកបងប្អូនបាទយើងបានដៃអាយដ៏សែនស្រស់ស្អាតមួយបាត់ទៅហើយបងប្អូនអើយបាទអូខេបាទអញ្ចឹងយើងចេញតម្រងដៃមួយបាទស្អាតក៏ប៉ុន្តែនៅមិនទាន់គ្រប់ទេបាទអញ្ចឹងយើងត្រូវជាបាទជាវាមួយលេខចុះទៀតណាបាទហើយឲ្យក្បាលដៃយើងនេះមូលបាទមូលស្អាតណាដើម្បីអានេះទាំងក្រោយបងប្អូនបាទអញ្ចឹងក្បួនរបស់ខ្ញុំគឺខ្ញុំជាទាំងក្រោយណាអាវមនុស្សប្រុសបាទជាទាំងក្រោយដើម្បីកុំឲ្យសល់សាច់ដៃនៅខាងក្រោយអញ្ចឹងវាពាក់ទៅអត់ស្អាតទេបងប្អូនបាទអានេះចូល7លេខបាទឡើង12លេខបាទបងប្អូនចង់ចូលប៉ុន្មានក៏ចូលទៅឲ្យតែស្អាតណាប៉ុន្តែឲ្យខ្ញុំចូលតាម7លេខទេអូខេនេះដៃអាវយើងបាទគឺវាអញ្ចឹងណាបងប្អូនណាបាទកុំភ្លេចណាកុំភ្លេចជាធ្វើឲ្យដៃយើងស្អាតបងប្អូនបាទអញ្ចឹងឆែកដៃកាត់ទៅមកហ្នឹងយកប្រហែលជា3 4លេខបានដែរណាហ្នឹងហើយអានេះយក5លេខ6លេខមកហ្នឹងហើយយកសេតតែបងប្អូននេះបាទសំខាន់យើងយកទៅអ៊ុតទេបាទធំតូចតែបងប្អូនថ្មីធំមែនហ្នឹងឯងបាទឥឡូវរួចហើយអញ្ចឹងយើងរកទាំងប៉ានស្មាណាបងប្អូនបាទអញ្ចឹងប៉ានស្មាអាវយើងយកកណាត់ចឹងមកយើងយកកណាត់អានេះបដោយណាបាទយើងច្បាប់ចឹងមកអូខេអញ្ចឹងយើងកាត់ចឹងមកណាបាទ ញ្ចឹងយើងចុះកន្លែងនេះពី12លេខណា12លេខបើបងប្អូនចង់យកត្រង់ដូចខ្ញុំគូសត្រង់ចឹងទៅបើបងប្អូនចង់យកស្រួចបងប្អូនគូសស្រួចទៅបើបងប្អូនចង់ធ្វើម៉ូតម៉ាក់មិនស្រាប់តែបងប្អូនទេណាបាទជាមួយខ្ញុំមានពេលខ្ញុំនឹងបង្រៀនបងប្អូនកាត់ស្មាដាច់ណាបាទដោយសារតែភ្ញៀវក៏អត់សូវមានអ្នកកាត់បងប្អូនបាទអញ្ចឹងខ្ញុំរវល់ខ្លាំងដែរខ្ញុំកាត់នៅលើកណាត់ភ្ញៀវបាទអញ្ចឹងវាអត់សូវមានពេលណាបាទបាទបងប្អូនអញ្ចឹងរួចរាល់ហើយណាបាទ bye bye។